នេះក៏បោរបៀបធ្វើសារាយថ្នោតចុះហួយថ្នោតហ្នឹងណាយើងចាក់ទឹកកបោឲ្យលីងទឹកលីងទឹកលីងទឹកកោវាឲ្យសពហើយទុកឲ្យខ្លាចាំយើងយកទឹកនេះទៅលាយជាមួយថ្នោតដែលយើងចាក់បាត់ហើយថ្នោតយកបោវាមកឲ្យតើពីយើងបានថ្នោតចិត្តសបកចិត្តអីហើយយើងហែកវាអញ្ចឹងណាហើយបន្តមកដាក់ទឹកដាក់ទឹកចូលណាដាក់មកមូលបានកុំច្រើនពេកណាយើងធ្វើការចាំបានទៅចាំបានយកជាតិជាតិជាតិតើពេញពីផ្លែថ្នោតនឹងផ្លែថ្នោតគឺល្អណាគឺមានជាតិផ្អែមជាតិស្ករវីតាមីន C ប៉ូតាស្យូមនិងសម្បូរជាតិកែហូបទៅដើម្បីសុខភាពវិញម្ហូបអាហារខ្មែរយើងធ្វើឡើងគឺដើម្បីសុខភាពញ៉ាំទៅដើម្បីសុខភាពយើងល្អណាព្រោះប្រតិបត្តិផ្លែថ្នោតជាផ្លែឈើមានជាតិគីមីបន្ទាប់ពីយើងលាយទឹកទៅទុកឲ្យរងយើងយកតែទឹកថ្លាថ្លាណាចាក់ចូលក្នុងដែលទឹកថ្នោតដែលយើងចបាច់ចេញពីផ្លែថ្នោតនោះលាយទឹកហ្នឹងណាហ្នឹងកុំឲ្យដល់ការវាកូរវាឲ្យលឿនណាពណ៌ហ្នឹងដាក់ដាក់កបោចូលវាចាប់ដើមរឹងបណ្ដាបណ្ដាចូលសម័យត្រងវាយើងត្រងវាចេញមកត្រងវាណាត្រងយកទៅទឹកវាខ្លាចេះហួយថ្នោតហ្នឹងយើងញ៉ាំជាមួយស្ករថ្នោតណាມັນឆ្ងាញ់ស្ករថ្នោតវាស្ករថ្នោតសិតចាំ15នាទីបន្តពីរងចាំ15នាទីចាហួយថ្នោតយើងក៏បានកោណាយាអូខេកោណាតើយើងចាប់ផ្ដើមញ៉ាំទាំងអស់គ្នាមកនេះជាហួយថ្នោតខ្មែរដែលរូបមន្តតាំងពីបរមបុរាណខ្មែរយើងមិនទាន់មានអីស្អីសារាយមានអីទេតែហួយនេះដាក់តែទឹកកបោបន្តិចទៅហើយច្របាច់ថ្នោតយើងទៅអាចញ៉ាំបានណានេះល្អជាងល្អជាងសារាយគីមីនៅផ្សារដែលគេលក់រាល់ថ្ងៃទៀតណាមកយើងដាក់ចលក់ពេលគេរបៀបគេញ៉ាំគេដួសស្ករថ្នោតបន្តិចដួសស្ករថ្នោតមកហើយដាក់លើចាហួយយើងហើយដួសញ៉ាំជាការស្រេច